ការសិក្សាជាច្ប란បានពន្យល់បំភ្លឺថាតទួលទៀនដើរណេក្លីពេចផ្តល់ផលអាក្រក់ខ្លាំងណាស់ដល់សុខភាពដោយជាបងការណគ្រោះកើតជំងឺទឹកនោមផ្អែមជំងឺសរសៃឈាមបេះដូងធាត់ជ្រុលចុកខ្លាញ់ប្រព័ន្ធការពីាខ្លួនចុកខ្សោយការចងចាំនិងភាពប្រងប្រយ័ត្នធ្លាក់ចុះ ការរោគប្រួយនឹងការជំងឺធ្លាក់ទឹកចិត្តលក្ខណៈលក្ខដោយมันភ្លេចឡើយគ្រោះថ្នាក់ចរាចរណ៍ដែលងងឹយនឹងកើតឡើងបាននៀពេលដែលអ្នកបៅបោះຫນួយហត់អត់ងងុយឬគេចមិនឆ្អែតការសិក្សាដែលអ្នកស្រាវជ្រាវជំនឿចិត្តអង់គ្លេសទើបតែនឹងចេញផ្សាយជាសាធារណៈការពីសប្តាហ៍មុននៅក្នុងទស្សនាវដ្ដី Proceeding of the National Academy of Sciences បានបញ្ជាក់ជាលើកទីមួយថាទទួលទៀនដំណើរទឹកជាង6ម៉ោងក្នុងមួយយប់ បាពួរយ៉ាងខ្លាំងដល់ដំណើរការរបស់យែនដល់ទីជាង700យែនឯណោះរយៈពេលដែលល្អបំផុតសម្រាប់មនុស្សម្នាក់គឺត្រូវការកេងជាមធ្យម7ម៉ោងក្នុងមួយយប់ការកាត់បន្ថយពេលកេងតែ1ឬក៏2ម៉ោងគឺគ្រប់គ្រាន់ល្មមនឹងរំខានដល់ការងាររបស់យែនហើយលទ្ធផលនៃការអង្កេតនេះបានផ្ដល់ភ័ស្តុតាងជាក់ស្ដែងពីការសិក្សាទៅលើក្រមមនុស្សស្រីប្រុស ប្រុស14នាក់ស្ត្រី12នាក់មានអាយុជាម ৎস ុម27ឆ្នាំរយៈពេលតែ2សប្តាហ៍នៅក្នុងមជ្ឈមណ្ឌលស្រ័យជ្រាវអាទិត្យទី1ក្រុមអ្នកស្ម័គ្រចិត្តទាំងអស់នោះអាចគេញដោយសេរីពលគឺប្រមាណជាម ৎস ុម8ម៉ោងកន្លះហើយនៅអាទិត្យទី2ពួកគេអាចសម្រាកបានត្រឹមតែ6ម៉ោងឬក៏ជាម ৎস ុម5ម៉ោងនិង42នាទី ការសាឡបងពិសោធន៍នេះបានបញ្ជាក់យ៉ាងច្បាស់ថាការទៅទូនទៀនដំណើរទឹកជើង6ម៉ៅក្នុងមួយយប់គឺมันគ្រប់គ្រាន់ក្នុងការប្រមូលកម្លាំងឡើងវិញទេហើយនៅពេលដែលយកឈាមមកពិនិត្យជើង700មានសកម្មភាពខ្លះកើនឡើងនិងខ្លះទ្លាក់ចុះជ្រុល សមាជិកស្ដាប់ប្រសារបស់លោកសាស្ត្រាចារ្យវិជ្ជបណ្ឌិតដាំញ៉ាងលេជីនាយកវិទ្យាស្ថានជាតិដំណើរនឹងអបមាតធ្វើអត្ថាធិប្បាយអំពីផលវិបាកដែលបង្កឡើងដោយការកេងមិនគ្រប់គ្រាន់ទៅលើដំណើរការរបស់យែន En effet c'est très important parce que c'est ça changer pour Jean ទាំងជាង700ភាកចរមានទូនេតិជាអ្នករៀបចំຈັດចាយដំណើរការបដូរប្រែទ្រុងអាហារក្នុងខ្លួនមនុស្ស អបបានទៀងទាត់ក៏អោយមានជំងឺទឹកនោមផ្អែមក្រពិញាទេរ៉ូអ៊ីតជំងឺធាត់ចុកខ្លាញ់ម្យ៉ាងទៀតយេនទាំងនោះក៏ជាចំណែកមួយដែលដំណើរការរៀលរលាកដែលជាផ្នែកមួយបង្កគ្រោះកើតជំងឺសរសៃឈាមឯដងនេះដូច្នេះបើមានដំនិចបន្តគ្រប់គ្រាន់មានន័យថាយេនធ្វើការមិនត្រឹមត្រូវគ្រោះកើតជំងឺសរសៃឈាមឯដងក៏កើតឡើងដែរ ការសិក្សាថ្មីមួយទៀតក៏បានបង្ហាញផងដែរថាស្ត្រីបើកកេងតិចនៅពេលយប់ដោយហេតុការងារជាដំឡាក់ងាយនឹងរំខោះការចងឹឺមហារិជសដនគ្រួថ្នាក់ប្រភេទនេះងាយកើតឡើងចំពោះស្ត្រីធ្វើការនៅពេលយប់ដូចជាគ្រូពេទ្យគិលានុបដ្ឋាយិកាអ្នកបម្រើតាមយន្តហោះលក្ខណៈ ត so so ើចំងឹះមហារាជសូដុនក៏ដូចជាចំងឹះមហារាជមួយចំនួនផ្សេងទៀតពិតជាបណ្ដាលមកពី gene នៅក្នុងខ្លួនយើងមានដំណើរការមិនត្រូវមែនដែរឬក៏យ៉ាងណាសូមវិជ័យស្ដាប់ប្រសាទរបស់លោកសាស្ត្រាចារ្យដាមញ៉េលេជីអនីហ្វេសេត្រេប្រេអូគូបង់សេឆេឡាហ្វាមម៉ាណុងលោកត្រូវការអ្នកជាត្រីភេតកំពុងប្រៀបរំនឹងកិត្តគូខ្លាំងការងារពេលយុគឬការងារកុសម៉ោងក៏ពេលមិនទៀងទាត់ដល់យុគជ្រុលនិងប្រឡំជ្រុលអាចបង្កើនគូសការចំងឹះមហារាជសូដុន ដល់ទៅ50%ហើយដូច្នេះហើយបានជាអញ្ញាធរជាតិនៅប្រទេសបារាំងបានចេញអនុសាសន៍ឲ្យមានការតាមដានយ៉ាងល្អអល្អនលើស្ត្រីដែលធ្វើការពេលយប់ឬកុសពេលជាដើមហើយនេះគឺប្រកាសថាគ្រោះកើតជំងឺមហារីកមានទម្រង់តំណងយ៉ាងចិត្តដិតជាមួយនឹងកង្វះពេលវេលាសំរានចំណាយឯវិទ្យាសាស្ត្រអាមេរិកវិញបានរកឃើញថាការកេងតិចបង្កើនគ្រោះ ជំងើធាត់ចុកខ្លាញ់ក្រុមអ្នកស្រាវជ្រាវនៅសាកលវិទ្យាល័យ Colorado សហរដ្ឋអាមេរិកទើបតែនឹងចេញផ្សាយលទ្ធផលសិក្សារបស់ខ្លួនដែរហើយអនាគតអ្នកស្រាវជ្រាវក៏ទំនឹងជំនឿនឹងផ្ដោតការសិក្សាលើនិន្នាការបញ្ច្រាស់វិញថាតើមនុស្សអាចចុះស្គមទេនៅពេលកេញច្រើននៅក្នុងខណៈនេះលោកស្រាសាស្ត្រាចារ្យ Damien Leger សូមបញ្ចូលអំពីទំនាក់ទំនងនៃការកេញតិចនំឲ្យមានជំនឿធាត់ចុកខ្លាញ់ដូចតទៅ ហើយគឺស្ដី intéress qui que notre a cap arom ណាព្រោះគេបានដឹងជាយូរមកហើយថាតំនឹងមានទម្រង់ជាមួយនឹងដំឡែកខ្លីប៉ុន្តែនៅក្នុងការសិក្សាស្រាវជ្រាវរបស់សាកលវិទ្យាល័យអាមេរិកនេះគេបានដឹងបន្ថែមទៀតថាអ្នកគិតចង់ញ៉ាំអច្ចុបឈោញ៉ាំច្រើនលើសពីតម្រូវការរបស់ត្រីរាងកាយថ្ងៃណា ហើយចំណីអាហារបរិភោគនោះតែសោតជាអាហារមានសារធាតុផ្អែមពួកគេមាននានិកាឬចំណងងៀកទៅរកតែផ្អែមឬគ្រឿងផ្អែមក៏ប៉ុន្តែគេនៅមិនបានដឹងនៅលើទីថាប្រសិនបើមនុស្សម្នាក់គេងបានមានដំណេកត្រឹមត្រូវអាចលាក់ចោះស្គមនោះព្រោះពុំទាន់មានការសិក្សាអ្វីនៅលើទី ជាទូទៅបើតាមការស្ទង់មតិនៅប្រទេសបារាំងកត្តាដែលនាំឲ្យរំខានខ្លាំងជាងគេដល់ដំណេកគឺសំលេងបន្ទាប់មកគឺពន្លឺដែលគេនៅមិនទាន់ពេញយល់បានច្បាស់លាស់នៅលើឡើយទីកត្តាទី3វិញគឺជាកត្តាដែលពិបាកដោះស្រាយនោះគឺកត្តាអាកាសធាតុខណៈក្រោមនេះគឺជាសេចក្តីណែនាំជាសំណាញ់ដែលលោកសាស្ត្រាចារ្យដាមញ៉ងឡេសេសូមជូនដល់ប្រិយមិត្តអ្នកស្តាប់ដើម្បីអាចរក្សាដំណេកបានយូរគ្រប់គ្រាន់និងត្រឹមត្រូវ មនុស្សគ្រប់រូបត្រូវតែធ្វើខ្លួនជាអ្នកក្រសាសបរិថានលេខព្រោះនរណាក៏ត្រូវការទទួលទៀនដំណើរដែរជីវៀងការប្រាថ្នាគេងដោយទំលាប់អនុគរគ្នាប្រងប្រយ័ត្នរក្សាបរិថានរបស់នៅក្នុងសង្គមក្នុងភូមិក្នុងអាគារក្នុងផ្ទះដោយកុំធ្វើលន់សំឡេងរំខានពេលយប់កាត់បន្ថយសកម្មភាពពេលយប់ទាំងនេះហើយជាការស្រួលដល់ដំណើរអ្នកនតីអ្នកនៅជួញខ្លួននិងស ਭ ខ្លួនឯងផង មូលមងមុនចូលសម្រានត្រូវឈប់នៅមុខអេក្រង់អេក្រង់ទូរទស្សន៍ក្តីឬមួយក៏អេក្រង់កុំព្យូទ័រក្តីឈប់ជ្រួចត្របលបញ្ចេះសកម្មភាពដូចពេលថ្ងៃសូមចង់ចាំថាមនុស្សម្នាត្រូវការសម្រាប់ពីប៉ាពីទៅដល់ពីមកកន្លះក្នុងរយៈពេល24ម៉ោងអរគុណលោកសាស្ត្រាចារ្យដាមៀលេជេដែលបានបនជួយបំភ្លឺអំពីផលប៉ះពាល់នៃការទទួលទានដំណិដំណើរមិនគ្រប់គ្រាន់ចំពោះសុខភាពសូមអស់លุ้นនាងបានសម្រាប់លក់សក់ស្រួល ពីពីឥរិត្រៃនេះដើម្បីប្រមូលកម្លាំងធ្វើការនៅថ្ងៃស្អែកទៀតនៅដល់យប់ជ្រៅម្ដងមកកាលវាគឺជារឿងធម្មតានៅក្នុងសង្គមនិងជីវភាពរស់នៅប្រចាំថ្ងៃក៏ប៉ុន្តែការសិក្សាបានសង្កត់ធ្ងន់ហើយសង្កត់ធ្ងន់ទៀតថាគេងតិចជាង6ម៉ោង7យប់ជាប់ៗគ្នានោះសរីរាងកាយយើងឡើងសូវធន់នឹងការងងុយគេងទៀតហើយប្រសិនបើលោកអ្នកនាងថាត់នៅក្នុងភាពចាំបាច់ត្រូវសម្រានតិចងារពេលយប់ឈុំទៀតសម្រាប់ងារពេលថ្ងៃ20នាទីតំណងជាអាចជំនួសបានដល់ទៅ២ បងអ្នកពៀយយប់ដូច្នេះនេះឱកាសលើក្រៅនេតិសុខភាពរបស់យើងនឹងអាចជម្រាបជូនអំពីផលប្រយោជន៍នៃការកេងថ្ងៃម្ដង